ឯដាណានឹងពូមង្គលទៅតែថ្ងៃមុនឥឡូវថតរូបឯមលហែមអោព្រះកាយគ្នាស្រាប់តែថ្ងៃនេះចែកដាណាព្រមទាំងពូមង្គលប្រកាសក្តែងក្តែងថាចាប់ពីថ្ងៃនេះតទៅខ្ញុំនៅតែ single ជួយប្រាប់តតគ្នាផងធ្វើឲ្យមហាជនហុសថ្លែងនិយាយលេងចែងតែម្ដងបងប្អូនជាទីគោរពរាប់អានអ្នកស្រីត្រីដាណាបានប្រកាសនៅក្នុងវីដេអូកាលាយរបស់គាត់ដោយបញ្ជាក់ច្បាស់ថា ពុម្បីជាគាត់មានគូដណ្ដឹងក៏ដោយក៏គាត់នៅតែសシングルហើយនៅក្នុងពេលបច្ចុប្បន្ននេះក៏នៅតែសシングルដដែលស្របពេលដែលអ្នកលក់អនឡាញល្បីឈ្មោះនិងកំពុងតែតតូរបានក្នុងការគ្រប់គ្រងខ្លាំងគឺលោកជំទាវត្រីដាណាបន្ទាប់ពីប្របីរឿងមានស្នេហាពពាន់ជាមួយនឹងលោកសេងមង្គលដែលជាតារាសម្ដែងប្រុសដ៏មានឈ្មោះបោះសំឡេងឥឡូវនេះរឿងរ៉ាវទាំងអស់ត្រូវបានទម្លាយជាបន្តបន្ទាប់ ដោយម្ចាស់ខ្លួនផ្ទាល់ផ្ទាល់តែម្ដងយ៉ាងណាក៏ដោយដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរង់ចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតរឿងរ៉ាវថ្មីថ្មៃ lang ថ្ងៃផ្ទុក៏ក្រើកឡើងខ្លាំងលឿនបណ្ដាញទំនើបសង្គម Facebook នៅពេលកន្លងតើដែលបង្កឲ្យមានការចាស់បរំយ៉ាងខ្លាំងអំពីសํานាក់អ្នកប្រើប្រាស់បណ្ដាញសង្គមជាពិសេសមហាជនខ្មែរនិងអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook និងសង្គមនានា បានផ្ទុះក៏ក្រើកគ្រប់គ្រប់គ្រប់កន្លែងតែម្ដងគូរំលឹកឡើងវិញបន្តិចផងដែរថាក្រ ாய் ពេលដែលល្បីសោះសាយរឿងថាកែហាងពេជ្រចិត្តធន់អ្នកស្រីត្រីដាណាពេញមិនណៃសង្គមថាជាអ្នកមានស្នេហាលែងសោយមិនតែងទៅលោកសេងមង្គលហាបីដូចជាមលាក់បางអវ័យច្រើនទៀតនោះទេព្រោះមើលទៅគឺជាការស្រឡាញ់មែនរីអាយចៃដាណាក៏មិនចាញ់លោកសេងមង្គលប៉ុន្មានដែរ មើលទៅក៏ជាការស្រឡាញ់មែនដូចគ្នាហើយស័កសមគ្នាផ្អែមល្ហែមដោយគ្រួសារតែមួយទៅហើយទោះបីជាការកែប្រែហើយកែពីពីាកថាគូស្នេហ៍មកជា BA នៅក្នុងបៃដងជំនួយការផលិតផលថ្មីនោះរឿងរ៉ាវគឺនៅតែបន្តឡាងសុសសាយក្រ ாய் ពេលដែលជិញ MV ថតរួមគ្នាដោយជាគូស្នេហ៍ដែលយោជិតគ្នាប្របឆ្នាំថែមទាំងមានឈុត អោបគ្នានឹងកៀកកាយគ្នាធ្វើឲ្យ ஃ ្វេនៗរមូលក្រពើគ្រប់ៗគ្នាជាពិសេសនៅប្លង់កន្លែងច្រៀងឆ្ល ্লাই ឆ្លងគ្នារួចកាន់ដៃគ្នាទាំងទឹកមុខញញឹមញញែងចង់បញ្ជាអំពីសក្តិភាពក្តីស្រឡាញ់ពិតៗអោយគ្នាទៅវិញទៅមកដោយបេះដូងនឹងបេះដូងចេះស្ដាយណាស់នៅព្រឹកថ្ងៃទី15ខែកក្កដាឆ្នាំ2022មហាជនមានការភ្ញាក់ផ្អើលខ្លាំងក្រៅពេលដែលឃើញចែកដានា គឺសម្라이ចិត្តទម្លាយសារមួយដោយប្រកាសចំហោចំចំថាប្រាប់តតគ្នាផងខ្ញុំនៅស៊ីងគលទេរំឡងមិនតបានមួយថ្ងៃផងយើងក្រឡេកទៅមើល account របស់លោកសេងមង្គលវិញក៏មានការផុសសារបញ្ជាក់ច្បាស់ច្បាស់ថាចំហោរបស់ខ្លួនធ្វើឲ្យលោកស្រីត្រីដាណែចូលទៅដាក់ចំចំគ្មានត្រាប្រណីហើយសារនេះគឺនិយាយថាខ្ញុំបាទឈ្មោះសេងមង្គលកម្ពុជា1.82 នឹងអាយុ30ឆ្នាំอาชีพតារាសម្តែងនឹងពិធីករពេលទំនេរចូលចិត្តហាត់ប្រាណនឹងចំណូលប្រចាំខែកំណត់មិនបានឡើងចោះដោយទឹកចំនួននឹងបច្ចុប្បន្ននេះគឺនៅ single ហើយចោះអ្នកអានវិញការលើកឡើងរបស់លោកសេងមង្គលក្រោយពេលដែល fan fan មហាជនបានឃើញហើយពេលនោះភ្លាមៗម្នាក់ម្នាក់ចូលទៅ comment ព្រមព្រៀងថា គឺក្រនតែឃើញពាក្យ single នៅលីវហ្នឹងធ្វើឲ្យ fan fan ចូលចិត្តនិងនារីនារីហ្នឹងខមមិនច្រើនជាងគេដែលលងស្នេហ៍ idol ហိုင်းនៅក្នុងស្ថានភាពបច្ចុប្បន្នលួចក្រាស់ idol នៅ single អាចញាយបាននិងសុំបោកបានអត់ពូអ្នកអាននឹងចូលរួចក្រាស់ហើយនឹងមិនត្រឹមតែបំណងមានការលើកឡើងផ្សេងៗទៀតអំពីនារីនារីដែលលួចស្រឡាញ់ដោយចំណុចព័ត៌មាននេះមានប៉ុណ្ណឹង តាមដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe ទាំងឡាយ